បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាបងប្អូនស្រីផ្លោះបាទរៀបការជាមួយស្វាមីរួមគ្នាបាទនិយាយរៀបរាប់ពីអត្តកម្បាំងនៃជីវិតស្នេហាបាទតាមរយៈប៉ុស្តិ៍បាទទូរទស្សន៍អាមេរិកមួយបានបាទធ្វើដំណើរមកសម្ភាសពីជីវិតស្នេហាដ៏កម្ររបស់កូនប្រុសស្រី2នាក់បាទបានរៀបការប្តីរួមគ្នាបាទកិច្ចសម្ភាសនឹងកំពុងទទួលបានការចាប់អារម្មណ៍បាទពីទស្សនិកជនបាទពីទស្សនិកជនបាទយ៉ាងខ្លាំងបាទពួកគេបានសម្រេចចិត្តរៀបការដោយមិនបានចោះអេតាស៊ីវិលបាទដោយមិនចាប់អារម្មណ៍ឡើយថាអ្នកដតីដែលនិយាយពីពួកគេបាទថាយ៉ាងណានោះបាទបងប្អូនផ្លោះទាំងពីរមានភាពស្និទ្ធស្នាលបាទជាមួយគ្នាច្រើនជាងជាមួយស្វាមីដោយអ្នកទាំងពីរបានកើតមកជាមួយគ្នាហើយធ្លាប់សន្យានឹងគ្នាថាទោះបីជាយ៉ាងណាក៏មិនទៅណាចោលគ្នាដែរបាទបងអ្នកទាំងពីរជាកូនផ្លោះដែលមានមុខមាត់ដូចគ្នាទាំងស្រុងបាទហើយតែងស្លៀកពាក់បាទសម្លៀកបំពាក់ដូចគ្នាប៉ុន្តែបាទការសម្ភាសពួកគេបានពាក់អាវពណ៌ខុសគ្នាបាទដើម្បីកុំឲ្យពិធីករច្រឡំបាទសូមបញ្ជាក់ថាបងប្អូនទាំងពីរនាក់បាទមានឈ្មោះថាស៊ីរិនបាទថារ៉ាហៅហ្វៀតបាទនឹងធីវ៉ាន់ហៅហ្វេតបាទចំណែកឯស្វាមីឈ្មោះនីវិឆ័យបាទហៅតៅបាទហៅតៅបាទអ្នកទាំង3បាទបានរៀបការនឹងគ្នារស់នៅជាមួយគ្នាជាប្តីប្រពន្ធនៅភូមិអណ្ដែតទឹកបាទនៅភូមិអណ្ដែតទឹកមួយកន្លែងក្នុងប្រទេសថៃបាទដោយឡែកបាទលោកតៅបាទដែលជាស្វាមីបានដឹងថាខ្លួនមានអារម្មណ៍សប្បាយចិត្តបាទដែលបានរួមរស់ជាមួយអ្នកទាំងពីរក្នុងពេលតែមួយបាទនិយាយពីរឿងរួមដំណេកបាទបុរសរូបនេះបានដឹងថាបើសិនជាគេបាទត្រូវរួមដំណេកជាមួយប្រពន្ធណាមួយបាទប្រពន្ធម្នាក់ទៀតនឹងសោកចិត្តបាទទៅគេងនៅបន្ទប់ផ្សេងទៀតបាទមកតែមកមាត់បាទដូចគ្នាមែនតើបាទបើសិនជាបាទមិនពាក់អាវពណ៌ខុសគ្នាទេបាទគឺច្រឡំគ្នាហើយបាទមិនដើម្បីឲ្យជ្រាបច្បាស់បាទសូមប្រិយមិត្តទាំងអស់បាទចូលទៅទស្សនានៅវីដេអូបាទជាមួយខ្ញុំបាទដូចតទៅI'm
ានហឺនិយាយរហូតអាការជូលីនោះក៏អូមហ្នឹងបាទអរគុណចំពោះការចំណាយពេលតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយចុងក្រោយសូមជួយបាទ like share និង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា